្រៃនេះគឺជាទេសភាពដ៏ស្រស់ស្អាតនៅក្នុងព្រៃទឹកទាំងទឹកទាំងនេះដូចជាកសិនកសិនទឹកកសិនទឹកពោះហើយខ្លាំងដូចជាជួបផ្សារដែរបងយំខ្លាំងគឺស្រស់ស្អាតមែនទែនអាចទៅទេសភាពនៅទីក្រោយអូមើលសត្វរបស់មើលសត្វរបស់មកដល់ទីនេះស្អាតមែនកន្លែងនេះស្អាតកន្លែងនេះបានក្បេះចុះថ្មអញ្ចឹងមកចុះល្អយ៉ាងណាទេទេសភាពស្អាត